Nè mô ta sa Vì kẹ vẹ tàu ạ ra hạ tàu sàm ma sàm bụt hạ sa Nè mô ta sa Vì kẹ vẹ tàu ạ ra hạ tàu sàm ma sàm bụt hạ sa Nè mô ta sa Vì kẹ vẹ tàu ạ ra hạ tàu sàm ma sàm bụt hạ sa អ្នកមត្ថុរតនតយស្សខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតបឋមរតប្រសង្ឃរតដោយសេចក្តីគោរពជ្រះថ្លាដល់ពងពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពងពោះពីខ្ញុំព្រះករុណាអេតេនៈសច្ចវេជនៈដោយពាក្យសច្ចវាចាពលបត្តនមស្ការប្រមាណមកប៉ុណ្ណេះវុទ្ធិហោនតសពតិសំសរីសួស្តីជ័យមង្គលវិបុលសុខគ្រប់យ៉ាងកើតមានដល់ប្រគុណម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់ចាប់តាំងពីពេលនេះតរៀងទៅអីតោបរាំងធម្មង្ទិសេសាមិតិតេយំពីការប្រពុតធ្វើបទនមស្ការដល់សង្ខេបបែបផ្ទៃមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយកពធទេសនាដើម្បីសំដែងប្រគេនចែកជូនគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃសៅរ៍6រោចខែផល្គុនឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី30ខែមិនិលឆ្នាំ2024ម្ចាស់ដើមទៀនប្រធានផ្ដើមបុណ្យមានលោកស្រីអ្នកញឹបហៅណាវីនិងស្វាមីឡាចរតមនីព្រមទាំងបុត្រលោកស្រីអ្នកញេបនិងលោកខុតសារ៉ាន់ព្រមទាំងបុត្របានស្រុះស្រួលមូលមតិគ្នាជាឯកឆន្ទប្រពផ្ដើមធ្វើពិធីបុណ្យតក្កិណានុពទានឆ្លងចេតិយនិងពុទ្ធាពិស័យឧទ្ទិសកុសលជូនដល់ឧបាសិកាគង់លុនដែលបានលះលោកនេះទៅកាន់លោកខាងមុខព្រមទាំងញាតិទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខផងដែរ
ពិធីបុណ្យនេះប្រពៃធ្វើនៅនឹងគេហដ្ឋានរបស់លោកស្រីអ្នកញេបស្ថិតនៅភូមិព្រៃឈើទាលឃុំប្រភ្នំស្រុកអង្គរជ័យខេត្តកំពតកម្មវិធីទាំងឡាយបានប្រព្រឹត្តទៅតាមលំដាប់លំដោយហូហែមានក្រុងពលីស្រង់ទឹកជូនចាស់ទុំនមស្ការប្រតនត្រៃសមាទានសិលចម្រើនព្រះបរិត្តចប់សពគ្រប់ដល់វេនអាត្មាទេសនាម្ដងក្នុងនេះគេឲ្យទេសតែកន្លះម៉ោងទេចប់ព្រោះម៉ោង 3:00 ទេសម៉ោង 4:30 នាទីទទួលភ្ញៀវអញ្ចឹងទេសតែកន្លះម៉ោងទេតាមទៅនេះបាទចាំបើទេសយូរពេកកុនភ្ញៀវហើយស្រង់ទឹកយាយណាខ្លះណាយាយណាគេស្រង់ខ្លះបានអ្នកបើប្រហែលអ្នក5អ្នកហ៎ត្រជាក់ស្រួលទេស្មាក្តៅអូយក្តៅអត់មានអ្នកងូដោយតែទឹកអត់បានស្រងផងថ្ងៃនេះវល់ពេកបើមិនជឿឡើងមហិតអត់ក្តៅល្អណាស់ញោមបានស្រងខែនេះហាក់បីដូចជាញ៉ាំងឲ្យញោមនឹងធូរចិត្តត្រជាក់ត្រជុំព្រោះយើងកំពុងតែក្តៅហើយបើបានងូតឲ្យរាល់ថ្ងៃទៀតហិតទៅស្រួលយាយយាយនៅស្រុកនេះសក់ម៉ៅម៉ៅពេកណោះមានឆ្នាំលេបមិនខ្មិចដើម្បីកុំឲ្យស្កូវឯងមិនហ្នឹងឯងបើចឹងប៉ុននេះតក្កណានុពទានហើយនឹងពុទ្ធាវិស័យហើយឆ្លងចែកដីសំទោសណាស់អង្គុយចេះអង្គុយវាមិនស្រួលដូចគេឆ្លងប្រទេសក្រែពោះពោះដល់គេដាក់ក្រែប៉ុណ្ណឹងមកសំយងវាមិនកើក្រែគេឥឡូវស្អាតស្អាតពិបាកអង្គុយគូតវាផកអង្គុយក្រែល្អចឹងមិនកើនោះចែកដីនោះហ៎ញោមចែកដីនោះហ៎អីស្អាតដល់មើលទៅឃើញចង់ងាប់ហ្មងញោមអត់មើលអត់ឃើញអញ្ចឹងហ៎បាទចែកដីជាទីជ្រះថ្លាហើយជាទីចូលចិត្តអញ្ចឹងយើងមើលឃើញទៅជ្រះថ្លាទេជ្រះទេថ្លាទេចង់ទេចង់តែយើងមិនមែនចង់ទៅណាទេប៉ុន្តែចង់ជ្រះថ្លាបូជាគោរពអីចឹងណាតែថាចង់ចង់លឿនចង់ភ័យវិញតព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់
ព្រះអង្គគង់ប្រជន់នៅមុនពេលព្រះអង្គបរិនិព្វានព្រះអនន្តធិរៈព្រះអង្គចូលទៅទូសួរព្រះសម្មាសម្ពុទ្ធជាម្ចាស់បបិទ្ធព្រះអង្គដ៏ចម្រើនចុះបើព្រះអង្គបរិនិព្វានទៅតើពុទ្ធបរិស័ទបានអ្វីសម្រាប់ថ្វាយបង្គំគោរពឲ្យដូចជាព្រះអង្គគង់ប្រជន់នៅព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ធម្មនាលអនន្តអំណះអត់ពីតថាគតទៅអ្នកអាចថ្វាយបង្គំបានវត្ថុតាមចំនួន5យ៉ាងហ្នឹងព្រះអង្គត្រាស់ចឹងណាញោមណាញោមព្រៃជាទៀលញោមអើយព្រះអង្គត្រាស់ចឹងណាតើ5យ៉ាងនោះយ៉ាងម៉េចមនាលអនន្តទី1គឺព្រះពុទ្ធរូបទី2ដើមពោធិព្រឹក្សទី3ព្រះចេតិយឃើញណាទី4ព្រះសារីរិកធាតុនិងទី5គឺព្រះធម៌ទាំង84,000ពុទ្ធមខណ្ឌមនាលអនន្តអ្នកណាក៏ដោយជ្រះថ្លាថ្វាយបង្គំទាំង5ក្នុងចំណោម5នេះណាមួយក៏ដូចជាថ្វាយបង្គំតថាគតដែរឃើញទេញោមញោមយល់អត់ណាតែក្រុមរាប់មួយមួយឲ្យស្ដាប់យល់អត់ណាយល់ហ៎មិញនេះយល់អត់ចឹង5យ៉ាងមិញអត់ចាំទេមើលរាប់ម្ដងទៀតទី1ប្រពុទ្ធរូបទី2ដើមពោធិព្រឹក្សទី3ចេតិយទី4ព្រះសារីរិកធាតុទី5ពុទ្ធរ84,000ពុទ្ធមខណ្ឌចាំមើលអត់មើលរាប់មើលទី1ពុទ្ធអីពុទ្ធរូបទី2ដើមពោធិព្រឹក្សទី3ចេតិយទី4ណែទី5ពុទ្ធរសាធុព្រោះណាជូនម្នាក់ម្លៀនម្លៀនបន្ទុកហាឡើងដល់នេះណាតំណាងតថាគតមានប្រមាណអស់ពីពុទ្ធបរិនិព្វានទៅថ្វាយបង្គំអង្គណាក៏ដូចជាថ្វាយបង្គំពុទ្ធ5យ៉ាងទី1ពុទ្ធរូបទី2ដើមពោធិព្រឹក្សទី3ចេតិយទី4ទី5ចាំហើយប៉ណ្ណឹងចាំហើយតោះចប់រមងចាំហើយឃើញទេឃើញស្រួលចាំហ៎ហើយតើស្ដាប់ធေါ်ចាំហើយព្រោះហើយព្រោះហើយបើហ្នឹងហើយ
ព្រោះសំខាន់ចាំហើយបើសិនជាភ្លេចបើសិនណាយល់អូនបើសិនជាភ្លេចភ្លេចញោមសូត្រធម៌មួយចាំអាចាំសូត្រមួយលោកខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីប្រងទាំងព្រះសារីត្រកធាតនៃព្រះពុទ្ធនិងមហាពោធិព្រឹកដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិងព្រះតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីឋាននានានោះទាំងអស់ជានៃគុណព្រះមានបុណ្យដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយខ្ញុំបានសុខឃ្លាតចាកទុក្ខផងទាំងឡាយសត្វត្រូវទោះចិត្តឆ្ងាយសូមឲ្យខ្លាយសូមឲ្យទានព្រះយៈមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាហោឃើញទេឃើញទេញោមព្រោះហេព្រោះហេហើយបើភ្លេចសូត្រធម៌ហ្នឹងទៅចាំអស់ទាំងអស់ក្នុងហ្នឹងណាញោមណាអញ្ចឹងឥឡូវមិនតាន់ទេស្រួលបួលបានបុណ្យបដាបដាបានបុណ្យថ្វាយអង្គមហើយមិញមែនទេញោមហ្នឹងហើយដូច្នេះ5យ៉ាងនេះថ្វាយបង្គំព្រះអង្គណាក៏ដូចជាថ្វាយបង្គំពុទ្ធព្រះពុទ្ធរូបអត់មានពុទ្ធរូបមានដើមពោធិព្រឹកអត់ដើមពោធិព្រឹកមានចេតិយឃើញទេញោមអញ្ចឹងបច្ចេតិយហ្នឹងជាទីតំណាងឲ្យព្រះពុទ្ធជាម្ចាស់ផងដែរឬព្រះធាតុរបស់ព្រះអង្គឬពធចុះការថ្វាយបង្គំនឹងគេថ្វាយបង្គំធ្វើយ៉ាងម៉េចទៅបានបុណ្យក្រាន់តែថ្វាយបង្គំ3ពោតអញ្ចឹងបានបុណ្យឬឬយ៉ាងម៉េចអត់ញោមមើលអ្នកភិយាទៀលថ្វាយបង្គំវាថ្វាយប្រមាណដង3ដងម្ដងគេនឹកឃើញអីពុទ្ធអ្ហ៎ម្ដងទៀតនឹកឃើញអីពធអ្ហ៎ចុះម្ដងទៀតនឹកឃើញអីព្រះសង្ឃហ្នឹងហើយសាធុជូនមលៀនបន្ទុទៀតល្អណាស់បើអញ្ចឹងយើងថ្វាយបង្គំនឹកនៅគុណរបស់ព្រះអង្គគុណពធនិងគុណរបស់ព្រះសង្ឃឃើញទេអានឹងបានថ្វាយបង្គំទៅបានបុណ្យគោរពព្រះអង្គអញ្ចឹងបើថ្វាយបង្គំដែលគិតថានេះល្អណាស់បានថ្វាយបង្គំនោះប្រកាសដោយបុរាណលោកថាថ្វាយបង្គំព្រះប៉ាស៊ីម៉ង់ថ្វាយបង្គំលោកសង្ឃប៉ាស់លោកកកដាបើព្រោះអីព្រោះ
ខ្ញុំនៃការថ្វាយបង្គំនឹងអត់បានជ្រះថ្លាដោយព្រះពុទ្ធគុណទេឃើញទេញោមអត់បានជ្រះថ្លាដោយព្រះពុទ្ធគុណទេហើយអត់បានជ្រះថ្លាដោយចិត្តកើតចេញពីការជ្រះថ្លាពីខាងក្នុងមកទេព្រោះយើងថ្វាយបង្គំដោយគិតថាដូចគុណនេះបួសបានយូរដូចគុណនេះចេះទេសនាដូចគុណនេះចេះសូត្រមន្តដូចគុណវត្តនេះលោកធ្វើសិក្ខាវត្តអាហ្នឹងមិនមែនជាការថ្វាយបង្គំចំពោះព្រះសង្ឃទេឃើញទេញោមហើយមិនមែនជាការថ្វាយបង្គំដោយសេចក្តីជ្រះថ្លាចំពោះព្រះសង្ឃទេនឹងបុគ្គលហើយណាញោមណាណាញោមណាយល់យល់អញ្ចឹងបើថ្វាយបង្គំពុទ្ធដឹងពីអវ័យរបស់ពុទ្ធថ្វាយបង្គំពុទ្ធហ្នឹងបើអត់ដឹងពីអវ័យរបស់ពុទ្ធថ្វាយបង្គំពុទ្ធមិនបានទេដឹងអវ័យអំពីព្រះធម៌ខំថ្វាយបង្គំព្រះធម៌ដឹងអវ័យអំពីព្រះសង្ឃដែលខំថ្វាយបង្គំព្រះសង្ឃថ្មមិនរីករាយឲ្យញោមថ្វាយបង្គំទេបើញោមមិនដឹងនោះព្រោះកាលណាថ្វាយបង្គំបើញោមមិនដឹងវាទៅជាអាសាបង់ហើយក៏អាត្មាគ្រប់ព្រះអង្គនេះឃើញញោមថ្វាយបង្គំមិនមែនជារឿងស្រួលទេណាញោមពិបាកចិត្តតាទី1អាត្មាជាមនុស្សធម្មតាគ្រប់អង្គនោះសុទ្ធតែជាធម្មតាហើយបើហៅថាលោកសង្ឃក៏ហៅថាដោយសមតិឬហៅថាសន្និបាតសង្ឃសន្និបាតពាក្យសមតិពាក្យសន្និបាតនេះណាជាពាក្យមួយដែលមិនមែនជារឿងប៉ិតយល់ទេញោមញោមម៉េចហើយលេងនិយាយឲ្យគ្នានេះណាសមតិហើយសន្និបាតនេះជារឿងដែលមិនច្បាស់មិនប៉ិតទេបើអរិយៈតែមកតែម្ដងនឹងដឹងតែប៉ិតដែរតែដល់សមតិឬសន្និបាតនេះគឺបានន័យថាជាកូនរបស់ញោមញោមហ្នឹងអាត្មាកូនរបស់ម៉ែអាត្មាហ្នឹងនៅភូមិត្បាំងថ្នាឃុំអង្គរសោមកស្រុកត្រាំកក់ខេត្តតកែវចៅតជួនណាបើនិយាយឲ្យមែនតែនទៅណាហើយដឹកគុណគ្រប់អង្គសមានញោមមានម្ដាយមានបងប្អូនឯទាំងអស់មែនទេញោមមែនហើយក្រណជាការសន្និមត់ណាសង្ឃពធុជជនហ្នឹងមែនសង្ឃអរិយណាមែនទេញោមចុះថ្វាយបង្គំហ្នឹងមិនបានត្រូវថាដឹកគុណកណាថ្វាយបង្គំថ្វាយបង្គំមិនមិនអើវាកើតបន់អ្វីទៅដែលចេញពីព្រះសង្ឃហ្នឹងអឃើញទេញោមហើយបើថ្វាយបង្គំពួកអាត្មាលោកវត្តនេះលោកវត្តនោះដឹកគុណវត្តនេះដឹកគុណវត្តនោះសិក្ខាវត្តនេះសិក្ខាវត្តនោះវាក្រាន់តែជាសមតិទេបន់អត់បានច្រើនទេលុយពិសេសជាងញោមបន្តិចហ្នឹងញោមមែនទេញោមលុយជាងញោមបន្តិចទេរាល់ថ្ងៃនេះឈឺចង្កេះក៏ឈឺដូចញោមដែរគ្មានអីលុយទេ
ឈឺជង្គង់ក៏ឈឺដូចញោមអត់មានអីឡើយញោមដែរឈឺក្បាលដែរដែរលោកក៏ឈឺក្បាលដែរញោមដែររៀកអេលោកក៏រៀកដែរញោមដែរកោសខ្យល់ដែរលោកក៏កោសដូចគ្នាដែរឃើញទេវាអត់មានអីខុសពីញោមសោះលើសតែបន្តិចមួយតែលើសញោមលើសញោមស្លៀកពាក់អាត្មាស្លៀកស្បង់ជីពរគេលើសញោមតិចហ៎លើសហ៎ញោមមានកវលអាត្មាអត់គេលើសហ៎ញោមមានជៀនខ្សែដៃអាត្មាអត់ឃើញទេញោមមាននាឡិកាអាត្មាអត់ឃើញទេឃើញលើសញោមបន្តិចណាឃើញទេញោមមានសក់ស្អាតអាត្មាអត់អាញោមមានប្តីនិងប្រពន្ធអាត្មាកំឡោះកំឡោះកំឡោះឲ្យចែឃើញទេញោមញោមមានផ្ទះសំបែងក្រុមគ្រួសារអាត្មានៅវត្តញោមរំរែកអាត្មាអត់ញោមហូបបាយពេលណាអាត្មាអត់ឃើញទេញោមមានផ្ទះអាចលក់ដោះដូរបានអាត្មាលក់កត់លក់វិហារបានទេឃើញទេញោមឃើញលឹះញោមបន្តិចទេខំរលុយកសាងកត់តែឯងបោះទៅតែមិនស្រួលធ្វើសិក្ខាមិនឃើញកសាងអីងាប់អាចារ្យឲ្យយាយតាថាទៀតអើសិក្ខាវត្តនេះមិនចេះធ្វើអីសោះនឹងយាយតាមដុំនោះហ្នឹងមែនយាយដុំនេះណាឡើងធ្វើសិក្ខាអត់ឃើញកសាងអីសោះចឹងខ្លាចគេថាខំប្រឹងដើរបិណ្ឌបាតស្រូវបិណ្ឌបាតបច្ច័យបុណ្យផ្កាកសាងបានកត់មួយ20ម៉ឺន30ម៉ឺនដុល្លារជាងជាពាក់មទីលោកខ្វះលុយមទីលោកទាដលោកតលោកសឹកបាត់ជិះម៉ូតូថ្មីបន្តិចយកលុយវត្តហ្មងលោកហ្នឹងឯងឃើញទេឃើញយ៉ាប់ទេលើសញោមបន្តិចណាមែនទេញោមអើយមែននេះនិកូនគ្រប់អង្គទាំងអស់ត្រូវចាំយើងលោកសង្ឃត្រូវប្រឈមមុខរឿងពីររឿងទី1គឺគេនិយាយរឿងល្អរឿងទី2គេនិយាយរឿងអាក្រក់ហេតុអីគេនិយាយរឿងល្អនៅពេលដែលយើងបោះចេះកសាងចេះហោញាវឥឡូវហ្នឹងគេអត់មានគិតរឿងអីទេគិតតែប៉ុណ្ណឹងទោះបីវិន័យយ៉ាងម៉េចធម៌អាម៉េចគេលែងសូវខ្វល់ហើយឥឡូវនេះខ្វល់ថាតើលោកហ្នឹងឡើងមកកសាងអីខ្លះតែប៉ុណ្ណឹងខ្វល់តែប៉ុណ្ណឹងអាចារ្យគណៈកម្មការក៏មិនសូវមត់ប្រៃដូចមុនទៀតក៏មុនកសាងអីគណៈកម្មការដល់រេងគៀឥឡូវគេថាអេຕົកឲ្យដឹកគុណណាដឹកគុណមាត់ប្រៃហ៎ដឹកគុណណាដឹកគុណគេសរសើរលើកដង្កើងល្អណាស់ហ្នឹងហើយដល់ទៅសឹកទៅវិញអាហ្នឹងរឿងហ្នឹងកើតមានណាសឹកទៅវិញនេះទេឲ្យដឹកគុណស្ដាប់ឯងដឹកគុណគ្រប់អង្គមកហ៎ណាគេខឹងរឿងអីមកពីលើមកហ៎សង្ស័យប្រសពវត្តណាលោកឡាទេដល់ទៅសឹកទៅវិញបួស20ឆ្នាំសឹកទៅវិញ
ស្អីក៏អត់ដែរសឹកទៅវិញស្អីក៏អត់ដែរការងារក៏អត់ធ្វើរស់ស៊ីក៏មិនចេះក្រវេទនាគេនិយាយបួស20ឆ្នាំដឹងទៅធ្វើស្អីមកវិញលះហេមលះហាមម្លេះឃើញទេខ្ញុំស្អីក៏មិនចេះស្អីក៏មិនចេះគិតទៅវិញបួសហ្មងអត់មានរៀនសូត្រអីហ្មងឯនេះវេទនាអញ្ចឹងឃើញទេឃើញគេនិយាយដើមទេខ្ញុំខ្ញុំធ្លាប់ឮគេនិយាយដើមទេនិយាយចឹងហ่ะទី2បើទៅវិញស្រាប់តែមានទៅវិញមានឡានក៏មានជីម៉ូតូក៏មានជីបានប្រពន្ធស្អាតទៀតគេថាម៉េចហ៎ដឹងហ៎អានឹងសំពីលោកមកហ្នឹងញោមហើយនាងមួយស្អាតដែលបានធ្វើប្រពន្ធហ្នឹងតាក់តងទាំងនៅលោកគេគេថាទេហើយបើទៅវិញគ្មានអណាយោគេថាអើចឹងហើយបុះមានគ្មានអណាយោទេតិតលោកឃើញទេចឹងយើងត្រៀមទុកឲ្យហើយព្រះអង្គណាពាក្យពីរហ្នឹងនឹងកើតមាននៅពេលដែលយើងសឹកមែនទេញោមញោមអាចារ្យធ្លាប់ឮដែរពាក្យហ្នឹងនឹងមានបើសិនជាយើងមកបុះត្រូវត្រឡប់ទៅវិញគេផឹកដល់ទៅ4 10កេះយើងផឹកតែមួយកំប៉ុងឯគេថាអូនទឹកនោះផឹកផឹកដល់ហើយឃើញទេចឹងបានទេដូច្នេះអាត្មាចង់បញ្ជាក់ប្រាប់ញោមថាអាត្មាសង្សានមត់មិនសប្បាយចិត្តនឹងញោមថ្វាយបង្គំទេបើញោមថ្វាយបង្គំមិនយល់ដល់អ្វីទៅជាសំនោះយល់ទេញោមយល់អាត្មាទេអត់យល់អត់យល់ថាម៉េចយល់ថាចឹងនឹងយល់ថាចឹងចឹងបើយើងចង់ដឹងទៅចុះដូចគុណឯងថាសន្តមត់ចឹងដូចគុណឯងជាស្អីថាអាត្មាជាលោកសង្ឃដែរប៉ុន្តែវាបុថុជនគ្រាន់បើជាញោមបន្តិចហ្នឹងត្រង់ថ្ងៃហ្នឹងគ្រាន់បើជាញោមបន្តិចទេញោមសុំសិល5អាត្មាសិល10អាត្មាសិល4ហ្នឹងសិក្ខាបទ227ហ្នឹងប៉ុណ្ណឹងមានអីគ្រាន់បើជាញោមប៉ុណ្ណឹងហ្នឹងញោមហូបបាយល្ងាចអាត្មាអត់ហ្នឹងញោមច្រៀងបានអាត្មាអត់ហ្នឹងគិតថាអាត្មាអត់ចេះច្រៀងចេះតាខ្វៀលគោអីនៅលើខ្នងគោខ្វៀលនៅព្រៃអីអាត្មាច្រៀងបានកែវសរ៉ាត់ក៏បានជួយសុភាពក៏បានប៉ុន្តែច្រៀងកាលណាគោវាផ្អើលកាលនោះអាហ្នឹងកាលនៅប្រសក់តែដល់ពេលមកបួសច្រៀងមិនបានឃើញទេក្រាន់បើយើងញោមរឿងច្រៀងអត់បានណាមែនទេញោមចឹងដល់ថ្វាយបង្គំយើងយល់ដល់អីបានថ្វាយបង្គំទៅបានប្រយោជន៍ហើយដូចគុណដែលធ្វើឲ្យគេថ្វាយបង្គំនោះធ្វើខ្លួនមិនឲ្យសំរុំគេថ្វាយបង្គំតាល់តែយើងជាបុគ្គលបដិបត្តិទៅតាមព្រះធម៌និងព្រះវិន័យសំរុំគេថ្វាយបង្គំទៅមិនជាបញ្ហាហើយបើថាបុះអាឡេអាលើឈួតជ្រូកទេអាហ្នឹងគេថ្វាយបង្គំអត់ប្រយោជន៍ហើយយើងនឹងរាល់ការថ្វាយបង្គំរបស់យាយតាសត្វតែចាស់ជាងម៉ែយើងផងចាស់ជាងឪយើងផងចាស់ជាងទៅយាយយើងទៅទៀតនោះហើយមកថ្វាយបង្គំយើងតែយើងធ្វើខ្លួនឲ្យម៉េចឲ្យសំរម្យទៅលើការថ្វាយបង្គំរបស់ញាតិញោមអាហ្នឹងតួនាទីរបស់លោកសង្ឃធ្វើយ៉ាងម៉េចឲ្យសំរម្យធម៌មានវិន័យមានបដិបត្តិយ៉ាងម៉េចក្នុងនាមយើងជាព្រះសង្ឃដែរតែព្រះសង្ឃពុទ្ធជនត្រូវបដិបត្តិធ្វើខ្លួនឲ្យសមរម្យសម្រាប់ព្រះសង្ឃក
្នុងនាមបរិស័ទគោរពថ្វាយបង្គំដល់ឲ្យញាតិញោមវិញអ្នកថ្វាយបង្គំលោកនឹងធ្វើយ៉ាងម៉េចឲ្យកើតទៅជាបុណ្យនោះហ្នឹងហើយធ្វើយ៉ាងម៉េចឲ្យកើតទៅជាបុណ្យនោះឥឡូវថ្វាយបង្គំព្រះបានបុណ្យយ៉ាងម៉េចខ្លាចថ្វាយបង្គំទៅមិនដឹងថាអត្តន័យបុណ្យនឹងយ៉ាងម៉េចទៅបានលោកអ្នកប្រាជ្ញលោកចំក្រងពាកសោតគេលុយញោមនឹងមិនចេះមិនយល់ថាថ្វាយបង្គំព្រះម៉េចឲ្យបានបុណ្យនោះណាចំក្រងពាកសោតដឹងសោតពាកម៉េចទេញោមញោមអើយនិយាយវាងក់ទេនិយាយដឹងចងក្រងពាកសោតម៉េចទេអេតេបេសោភគវិអរហង្សម្មាសម្ពុទ្ធោបានហើយក៏ឧទាហរណ៍ទេបានហើយបើត្រឹមតែមកថ្វាយបង្គំ3ពោតបានមិនបាច់សោតក៏បានដែរឲ្យយល់តែខ្លាចញោមមិនយល់ទៅបានលោកអ្នកប្រាជ្ញចងក្រងអរហង្សថាម៉េចព្រះអង្គឆ្ងាយចាកសឹកសត្រូវពលគឺកិលេសមិនយ៉ាងហ្នឹងញោមនឹងខ្លាចញោមមិនយល់ចងក្រងអានោះសម្មាសម្ពុទ្ធោព្រះអង្គយ៉ាងម៉េចសម្មាសម្ពុទ្ធោហ្នឹងព្រះអង្គយ៉ាងម៉េចមើលចេះប្រែអត់ចេញចាកកិលេសហ៎វិជ្ជាចរណៈសម្បណ្ណោព្រះអង្គមានវិជ្ជា3វិជ្ជា8ហើយនៅចរណៈ15ឃើញទេញោមញោមអលោកវិទូជ្រាបច្បាស់នៅត្រៃលោកឃើញទេញោមបុរិសធម្មសារថិព្រះអង្គជាអ្នកបង្វឹកជានាយសារថីល្អទូលមាននៅសេះទាំងឡាយដែលកំពុងតែងប់ងុយនឹងបាឃើញទេញោមយល់យល់យល់អាហ្នឹងដែលយើងថ្វាយបង្គំទៅបានបុណ្យហ្មងព្រោះយើងយល់ហើយដោយសេចក្តីជ្រះថ្លាមិនមែនសោតតែប៉ុណ្ណឹងឯតេបេសោភគវិអរហង្សចេះតែសោតក៏ចាំមាត់ដែរក៏អត់យល់អីសោះចេះតែសោតចាំមាត់នឹងក៏នៅតែអត់មានអត្តន័យខ្លឹមសារដែរមែនទេញោមណាណាញោមណាថ្វាយបង្គំពធស្វខាតោភគវតាធម្មោពធជាអវ័យឃើញទេសន្តតិកោពធជាអវ័យអកាលិកោពធជាអវ័យឃើញទេញោមសេះចេះហើយចេះតែទាំងអស់ណាចេះតែទាំងអស់ហ្នឹងប៉ុន្តែអាត្មាមកជួយរំលឹកហ្នឹងអត់ចាំខ្លះហ្នឹងក្រៅពីហ្នឹងចេះអស់ហើយញោមសើអ្នកចេះហ្នឹងសុបដិបណ្ណោថ្វាយបង្គំលោកសង្ឃឯងព្រះសង្ឃជាអីឃើញទេសុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាអីអុយជុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាអីឃើញទេញោមតើមើលប្រែម្ដងទៀតហើយសូត្រម្ដងទៀតហើយថ្វាយបង្គំទាំង3ដងនេះញោមបានបន់ហើយណាញោមណាលើអីញោមតែបើថ្វាយបង្គំធម្មតាពោតពោតហើយចប់អានឹងបានតែជាការគិរវៈល្អមើលទេញោមអត់មានល្អហូបសោះល្អតែមើលទេមែនទេញោមណាដូចម្ដេចគេហៅល្អមើលមិនល្អហូប
ល្អមើលតែអាហូបហ្នឹងអាបានហូបហ្នឹងវាអត់ល្អសោះហ្មងអាបានសាច់កាហ្នឹងវាល្អមើលល្អដោយបំរើម៉ែឪបំរើថែតែនៅមុខគេទាំងអស់គ្នាហ្នឹងរួចដល់ពីហ្នឹងມັນបំរើថែអាហ្នឹងបានតែល្អមើលតែអាល្អហូបអាល្អយកវាអត់បានការអីមែនទេញោមដូចតិគុណម្ចាស់ឃុំអញ្ចឹងគង់អញ្ចឹងល្អមើលអត់បដិបត្តិត្រង់ភ្លឹងល្អតែមកដល់វត្តវិញអត់ព្រមស្ងប់ស្ងៀមអញ្ចឹងទេអញ្ញាអញ្ញៃអានឹងបានតែល្អមើលទេណាព្រះអង្គណាគណៈបានតែល្អមើលទេនៅមុខញោមល្អមើលក្រោយខ្នងញោមអាញុកអញ្ញាអញ្ញៃអញ្ញៃអាញោកអញ្ញាអញ្ញៃអញ្ញៃអានឹងអត់ល្អមើលទេអានឹងឥឡូវគេហៅល្អមើលមើលរីគុណល្អមើលល្អមើលល្អមើលទេល្អមើលទេល្អមើលតែបើនិគុណទៅដល់វត្តនិគុណអញ្ញាអញ្ញៃនិគុណលែងល្អមើលហើយល្អតែមើលតែអត់ល្អឆាន់ញាតិញោមក៏អញ្ចឹងធ្វើបុណ្យធ្វើទានគោរពបដិបត្តិអោនលំទោនណាស់ចិត្តជ្រះថ្លានៅក្នុងហ្នឹងល្អមើលតែរួចអាពីបុណ្យហើយក្រោយខ្នងនៃបុណ្យមិនដឹងថានិគុណមិនដឹងថាញោមអាក្រក់មិនធ្វើបាបមិនខ្លះពេលខ្លះល្អតែមើលពេលហ្នឹងខាងក្រោយនៃពីការធ្វើពេលហ្នឹងជាអ្នកប្រព្រឹត្តអំពើបាបនោះបានតែល្អមើលតែអត់ល្អហូបទេណាញោមណាយល់ញាតិញោមយល់អញ្ចឹងបើយើងនិយាយពីគុណរបស់ព្រះពុទ្ធដែលញោមថ្វាយបង្គំពុទ្ធាពិស័យថ្ងៃនេះលោកអាចារ្យប្រាប់ថាពុទ្ធាពិស័យអភិស័យព្រះពុទ្ធផងអភិស័យចេតិយផងឯងលោកអាចារ្យបើយើងដាក់ចិត្តមកពុទ្ធាពិស័យដូចម្ដេចគេហៅថាពុទ្ធាពិស័យលើកនៅគុណរបស់ព្រះអង្គឡើងព្រោះអភិហ្នឹងវាក្រៃលែងណាអភិស័យហ្នឹងវាក្រៃលែងណាការលើកស្ទួយនៅគុណរបស់ព្រះអង្គដល់ក្រៃលែងចេតយញ្ញាពិស័យលើកនៅចេតដីហ្នឹងដល់ក្រៃលែងព្រោះចេតដីនេះធ្វើពីមាសក៏មែនធ្វើពីស្ពាន់ក៏មែនធ្វើពីដុល្លារក៏មែនតែធ្វើចេញពីឥដ្ឋស៊ីម៉ង់ដែកដូចតែផ្ទះញោមដែរហ្នឹងអញ្ចឹងបើយើងមិនលើកអភិស័យទេដូចតែផ្ទះញោមទេព្រោះធ្វើពីដែកស៊ីម៉ង់ដែរហ្នឹងតែថ្ងៃនេះលើកទាំងអស់ហ្នឹងឲ្យទៅជាព្រះចេតិយឃើញទេញោមព្រះចេតិយយល់អត់ញោមដល់ទៅពេលព្រះចេតិយវាទៅជាមានព្រះមួយនៅហ្នឹងហើយសំគួរនឹងការគោរពឲ្យសំពាក្យថាអភិស័យពុទ្ធាពិស័យចេតយញ្ញាពិស័យមែនទេញោមណោះណាញោមណាហើយបើហើយទៅអភិស័យឲ្យគោអាចក៏អាចទៅមន់អាចក៏អាចទៅជ្រូកអាចក៏អាចទៅអត់មើលព្រះលីងអាហ្នឹងក៏មិនសូវស្រួលដែរណាញោមណាពុទ្ធអាត្មាឆ្លប់ឃើញហើយចេតដីចេតដីតាមសាលាសំបុនគេធ្វើចេតដីរួមអត់នៅវត្តទេណានៅតាមសាលាឆោតទៀនគេធ្វើចេតដីរួមក្នុងភូមិតើធ្វើចេតដីហើយអាក្រូនៅខាងមុខហ្នឹងវាក្រាលស្អាតចឹងទៅវាមិនលុបអង្គុយលេងបៀខែចូលឆ្នាំនោះពេញណាស់
អង្គុយធ្វើអីអង្គុយលេងបៀវាតិចស្រួលហ្នឹងមានអាជើងទៀនជុំវិញស្រួលប៉ែកប៉ែកស្រួលលេងបៀមកយប់ទៅព្រឹកនៅមុខព្រះហ្នឹងណាញោមព្រះចែកដីហ្នឹងហ្មងណាព្រះបាទពំពិសារាជដែលមានទោសដល់ទៅកូនវះប្របាទសោយទីបង្គត់ណាដឹងទោសមកពីអីទេញោមគឺពាក់ទំនប់ជើងឡើងទីលានបច្ចេកដីណែឃើញទេញោមព្រោះទីលានបច្ចេកដីហ្នឹងគេគោរពបូជាសាបជាតិមួយនោះបបាទពំវិសាលោកពាក់ទំនប់ជើងណាកន្លែងគេគោរពបូជាថ្វាយបង្គំនោះផលដែលបានមកវិញញោមត្រូវវះបបាទជើងវិញញោមឃើញទេញោមរហូតដល់សោយទីបង្គត់ចាំដល់ញោមយកទាំងកគូតទៅអង្គុយលេងបៀហ្នឹងគិតម៉េចយ៉ាត់គេវះកគូតមែនទេញោមណាប្រហែលឡើងលើបច្ចេកដីពាក់តែតំណប់ប្របាទសោះណាត្រូវវះប្របាទអាជាតិដល់សតុវះរហូតដល់សោយទីបង្គត់ណាញោមរឿងហ្នឹងញោមដែរលឺអត់ដែរលឺហ៎នឹងប៉ណ្ដឹងចាំមកអង្គុយលេងបៀខ្លះមែនអង្គុយលេងបៀនៅចែកដីទេអង្គុយលេងបៀក្នុងវត្តហ្មងនឹងសាកន្លែងគេគោរពបូជាហើយណាញោមណានឹងស្រួលទេបាបមានទេប៉ណ្ណេះយើងអ្នកទៅប្រឡាក់មួយបាបសោះណាញោមណាណាញោមណានឹងសាកន្លែងគោរពអីវត្តក៏ជាកន្លែងគោរពសក្ការៈបូជាទេសនាដូច្នេះមែនថាតែញោមទេដឹកគុណគ្រប់អង្គក៏ចឹងដែរថ្ងៃនេះលោកច្រើនស្ដាប់ធម៌ទេសឲ្យដឹកគុណស្ដាប់ញោមញោមខ្លាចបាបណាស់ចូលវត្តនេះវាកុនដឹកគុណនៅក្នុងវត្តនឹងខ្លាចបាបវាអត់ឥឡូវចូលវត្តខ្លាចបាបស្បែកជើងមហានពៈទេលើសាលាឆាន់ណាហើយវាចូលកុដិវិញនិយាយពីថាដោះស្បែកជើងគោរពអូឃើញយាយជ្រះថ្លាណាគោរពឡើងលើពហិយគោរពឡើងលើសាលាឆាន់គោរពប្រកនកនដឹកគុណក្នុងកុដខ្លួនឯងក្នុងវត្តខ្លួនឯងដឹងអីមិននឹងប្រយ័ត្នណាដឹកគុណណាប្រយ័ត្នញោមទៅឋានសួគ៌ឯងនៅរੂអស់ហើយមានតែសម័យព្រះមានភិក្ខុមកព្រះអង្គញោមឧបត្ថាក2នាក់ណងាញោមឧបថៈហ្នឹងឲ្យតែប្រគេនទៀនធ្វើបុណ្យអីហ្នឹងចាប់ដើមអូលោកកូនណៃលោកកូនទៅណាមណាជាតិក្រោយបំមានសំតោងជាជពលលោកកូនផងសិតចឹងណាញោមដល់តែដឹកគុណនេះມັນបដិបត្តិទៅចាញ់យាយពីអ្នកហ្នឹងញោមធေါ်ហ្នឹងឲ្យតែធ្វើបុណ្យថាចឹងសំដឹកគុណលោកកូនជួយយោងសណ្ដោងញោមទៅដាក់ឋានសួគ៌ផងតោងជាជពលលោកកូនហើយនិយាយតែក្លីពួកគាត់ស្លាប់ទៅលោកក៏សុគតសែពួកគាត់ទៅកើតទេវលោកនៅតាវតាំងពីរអ្នកហ្នឹងញោមទាំងពីរអ្នកទេពធីតាហ្មងគាត់ទៅដូចបាត់លោកកូនយើងដឹងទៅឯណាអាហ្នឹងគេចាប់ដើមរហោគ្នាណាញោមណាធ្វើបន់មួយដល់គ្នាបាត់កូនអញទៅឯណាលោកកូនធေါ်អញចាប់មើលតើវត្តឹងហ្អមើលមិនឃើញ
ទៅមើលតោះសិតហមឃើញអេមើលទៅចាក់តុបមហាទៅចាក់តុបមហាហមឃើញដល់ទៅមើលប្រែតស្អាប់កូននៅប្រែតឯនោះឯងនាំគ្នាគិតអីឯងថាទៅជួយតោងជាយពលលោកលោកដាក់ឋានសួគ៌ឥឡូវឯងមកដល់សួគ៌បាត់លោកទៅប្រែតឯនោះអាហ្នឹងមិនស្រួលទេណានិគុណអាហ្នឹងរឿងហ្នឹងរឿងពិតណាសម័យព្រះអញ្ចឹងអញ្ចឹងក្រៃលោញោមខ្លាចបាបទៅទេវលោកកុននិគុណនៅក្នុងវត្តព្រោះយើងប្រើរបស់ញាតិញោមទាំងអស់គ្មានរបស់យើងទេអាត្មាទូលមានកូនសិស្សអាត្មាអញ្ចឹងឯងគ្រប់អង្គនឹងគ្មានរបស់យើងមួយទេហើយដែលបៃចានមួយស្ដីឲ្យណាស់ហ្នឹងមិនមែនកាចទេពេលខ្លះកាន់តែចានមួយសងក៏ស្ដីឲ្យម្លឹងម្លឹងមិនមែនស្ដីឲ្យម្ងម្ងទេព្រោះចានហ្នឹងមិនមែនរបស់លោកហ្នឹងទេចានរបស់យាយតាគេទិញមកប្រគេនឯឯងថែមថែទៅឲ្យបៃចានហ្នឹងហើយមិនឲ្យស្ដីឲ្យហ្មងអាត្មាក៏ទៅបួសនៅវត្តព្រះខ្នាននេះកាន់តែចានក៏ហ្នឹងចានចានដីវាអត់មានអាចារ្យរាល់ថ្ងៃនោះទេចានដីអាស្លាប់ព្រាយើងរៀងដូចសំណោសំណោចុចតិចបាក់ក្បាលហ្នឹងញោមស្គាល់ហើយស្គាល់ស្លាប់ព្រាហ្នឹងហ៎បងដល់ទៅពេលគេខសាច់ជ្រូកចុចផាច់បាក់បាត់ហើយចាំយាយយាយខសាច់ជ្រូកដាក់ឲ្យនឹងដុំមកគ្នាច្រិតហើយដល់ដាក់អាស្លាប់ព្រាហ្នឹងពេលខ្លះឆាន់នោះមុតមាត់ហ៎បងមុតមាត់ណាអាស្លាប់ព្រាហ្នឹងហើយដល់ចិត្តតិចបាក់ដល់ទៅពេលបាក់ស្លាប់ព្រាដល់ទៅពេលចានដីនឹងវបែកសិគ្រីចសិគ្រីចគេយកអាស្បង់សពុតងូតយើនឹងគេហែកហើយគេចងជាប់ចានឲ្យអាស្លាប់ព្រាបាក់ហ្នឹងឲ្យដើរ3ជុំសាលាឆាន់បើដល់យាយតាអត់នៅបើលោកធ្វើអញ្ចឹងបើដល់យាយតានៅទុកសិនហើយសួរទៅគាត់តែចានសោះដូចតឹងរឹងមួយឯងដល់ស្លាប់ព្រាសោះតែឲ្យរៀងព្រោះមិនមែនរបស់យើងទេអានឹងរបស់គេថែវាមិនកើតប៉ិនកានោះពិបាកថែមែនស្លាប់ព្រាព្រះអង្គពិបាកណាស់ស្លាប់ព្រានោះហើយបើថាជ្រុលដាក់មាត់ទៅទាញទៅវិញព្រោះអាយ៉ះមាត់ឯងកន្លែងហ្នឹងអាស្លាប់ព្រាហ្នឹងណាហើយដល់ពេលខសាច់ជ្រូកមកព្រមឲ្យតូចតូចទេដាក់ធំទៅយើងយកមកច្រិតបាក់ស្លាប់ព្រាហ្នឹងបងតែឥឡូវនេះច្រិត2នាក់ក៏អត់បាក់ដែរស្លាប់ព្រាឥឡូវនេះណែអញ្ចឹងតើតែយើងវិភាគត្រង់ហ្នឹងដែរថាញោមទៅឋានសួគ៌វកុននរុនរុលោកវិញអាហ្នឹងមិនសូវស្រួលទេអញ្ចឹងតើតែញោមញោមខ្លាចបាបស្រាប់ព្រះអង្គមិនសូវខ្លាចអាហ្នឹងមិនសូវស្រួលទេខ្ជិលនិយាយច្រើនណាស់រឿងលោកសង្ឃនិយាយតែគ្នាយើងផ្សោតផ្សោតនេះក៏បានដែរព្រោះអាត្មានៅមួយលោកសង្ឃដឹងរឿងច្រើនណាស់ណាស់ព្រះអង្គណាស់ដឹងរឿងច្រើនណាស់ព្រះអង្គណាស់ដឹងរឿងច្រើនណាស់ដឹងលឹងចង់ស្ពឹកមុខហ្នឹងរាល់ថ្ងៃនេះមានអ្នកខ្លះយកកូនមកផ្ញើញ៉ៃដើមមួយចោះកុំឲ្យថាអាត្មាអត់មានដើមញ៉ៃអីគេញ៉ៃដើមគេមួយចោះយកមកផ្ញើសិតប្រាប់ថាដឹកគុណកូននឹងក៏ព្រាទេឪពុកអត់មាននៅសល់តែម្ដាយដែលគុណយកផងសុំតែភ្នែកឲ្យឆ្អឹងនេះគេថាអញ្ចឹងព្រោះណាស់អាសុំតែភ្នែកឲ្យឆ្អឹងណាស់ព្រោះណាស់បើ
ដល់ពេលគេថាសុំតែភ្នែកហើយឆ្អឹងបានន័យថាគេអត់គិតសាច់ទេមិនអញ្ចឹងដល់ទៅពេលវាខូចដាំងមានវាយឆ្អឹងណាវាយសាច់តើតើដាក់អើពេលខ្លះវាត្រូវស៊ីម្ពាត់អញ្ចឹងដែរណាញោមណែនណាណែនមាន3ប្រភេទណាណែនណាមាន3ប្រភេទណែន1និយាយផ្អែមស្រួលដែរណែន1ទៀតនិយាយតតែកំហុកឲ្យណែន1ទៀតអាផ្អែមក៏មិនយកអាកំហុកក៏មិនយកបើម្ពាត់យកនេះបើដល់អាចំណុចទី3នេះបើរៀងយ៉ាប់តិចតែអាផ្អែមដំបូងស្រួលដែរអឺណែនណៃណែនធ្វើចេះទៅល្អណាអូឆ្លាតណាស់ណាកុសលារៀនតែ2ថ្ងៃ3ថ្ងៃចេះឡើងមកមេប្រឹងរៀនទៀតណាស់ណែនណាគេគេដូចពាក្យហ្នឹងគេយកបានហ្មងអាផ្អែមអញ្ចឹងណាអូណែននោះឆ្លាតអីចុះក្រងចពោះស្អាតម្ល៉េះស្អាតណាស់ណែនណៃស្អាតណាស់នេះសូត្រធម៌លឺល្អណែននោះល្អណាស់ប៉ណ្ណឹងគេធ្វើឲ្យគេខ្លាចឲ្យគេតាមឲ្យណែនមួយទៀតនិយាយចឹងអត់ស្ដាប់ទេតាល់តែកំហកឲ្យអាម៉េចគេហើយនេះតោះចឹងហ៎អាអញ្ចឹងទេរៀងភ័យអូយលោកគ្រូស្រែកដាក់ឲ្យយើងហើយចាំបើផ្អែមអត់ស្ដាប់ទេតាល់តែអាកំហកចឹងហ៎អេម៉េចហើយហ៎អូអូគ្រូមកហើយគ្រូមកហើយគេប្រឹងរៀនឲ្យគេស្គាល់ឡានឲ្យតែឡានមកលោកគ្រូមកហើយតែយើងដើរទេរាល់ថ្ងៃនោះឲ្យតែឡានមកគេដឹងឡានគេដើរលោកគ្រូមកដើរលោកគ្រូមកយាទេហើយណាកតាថាណាកាយតាចរតាណាវាគ្រូជួបទៅបាត់ស្ងាត់ឈឹងនៅមានអញ្ចឹងមានអញ្ចឹងខ្ញុំហ្នឹងអើគេធ្វើដើម្បីឲ្យគេអូគេរៀនខ្លាំងណាលោកគ្រូអត់នៅគេរៀនដែរហ្នឹងអញ្ចឹងមួយទៀតមិនមែនស៊ីអាក្តៅអញ្ចឹងទេគឺស៊ីម្ពាត់ស្រែកក៏ធម្មតាផ្អែមក៏ធម្មតាបើបាន3ម្ពាត់ត្រង់ភ្លឹងអញ្ចឹងវាមានអាចម្រើសទី3នេះរៀងយ៉ាប់តិចហើយដាក់3ម្ពាត់ដាក់ទៅវារៀងកទួលដែរណាញោមញោមអើយវាយវារៀងកទួលដល់កទួលម៉ែគេមកអ่ะម៉ែគេមកគេអួតខ្នងម៉ែគេទៅត្រូវបីម្ពាត់ហើយញោមឃើញទេឃើញគេអួតខ្នងម៉ែគេទេអាត្មាទៅត្រូវបីម្ពាត់ហើយលោកគ្រូវាយដឹងមិនទេញោមគេមកជួបអាត្មាតែមិនអាត្មាអ្នកវាយទេមេកត់គេអ្នកវាយទេអាត្មាមិនដែលវាយសោះទេហើយវាយដល់យូរយូរម្ដងតែថាឲ្យវាយខូចនឹងវាមិនមែនទេមេកត់គេអ្នកវាយដល់មេកត់អ្នកវាយគេត្រូវមកនិយាយថាអាត្មាហើយព្រោះយើងមេប៉ះយើងហើយចិត្តឯកុនមិនបានវាយកូនកណ្ដាមហ៎ខុសអីមិនមិននិយាយគ្នាឲ្យច្បាស់ក្មេងប៉ុណ្ណឹងឲ្យវាយដល់កទួលហ្មងហ្មងឥឡូវយកកូនទៅផ្ទះវិញហើយអញក៏មកផ្ញើអីដល់សុំទៅភ្នែកឯឆ្អឹងហ្នឹងក៏ប៉ុណ្ណឹងដូចលោឡាមហ៎ឥឡូវញោមកុំអាខឹងទៅសួរមេកត់សិនអាថ្មឲ្យគេមកជួបគ្នាហើយឲ្យវិន័យធម៌វត្តគេដោះស្រាយមើលតើកូនញោមខុសអីហើយសំ3ម្ពាត់អត់បានរៀបរត់ចុះឡើងកណាសុំទោសដូចកូនថ្ងៃក្រោយវាយឲ្យច្រើនជាងហ្នឹងក៏បានដែរវាខូចម្លឹងអញ្ចឹងបានថាខ្លាចហើយអាពាកសុំតែភ្នែកឯងចឹងនេះព្រោះកូនឯងខ្លះខូចលែងនិយាយយកមកហ្នឹងណាហើយ
និយាយតិចតួចវាយតិចតួចមិនបានមែនមកត្រង់ភ្លឹងស្រួលនិយាយគ្នាទេញោមអើយមែនដូចព្រះអង្គនេះទេល្អល្អណាស់ត្រង់ភ្លឹងនេះដាក់ឯណានៅហ្នឹងហើយល្អណាស់ព្រះអង្គខ្លះមិនស្រួលទេដូចចាប់ក្តោងដាក់យ៉ាងអីមួយថ្ងៃយំ7អង្គក៏មានដែរមួយថ្ងៃក៏យំហ្នឹងហ្នឹងហើយអញ្ចឹងបើយើងវិភាគទៅមើលទៅមើលចំណុចនេះញោមគិតទៅលើរឿងហ្នឹងអត់បានទេអត់បានហ្មងក្លោកចិត្តបនរបស់ញោមអញ្ចឹងឲ្យតាល់តែញោមថ្វាយបង្គំព្រះសង្ឃហ្នឹងណាគិតទៅលើសង្សារវៈរបស់ព្រះសម្មាសម្ពុទ្ធទាំងសមត្ថិសង្ឃទាំងអរិយសង្ឃឃើញទេញោមនេះគុណឯងធ្វើអីធ្វើទៅរឿងនេះគុណឯងកណាមិនដឹងបើកណាថ្វាយបង្គំព្រះសង្ឃទាំងអស់ពុទ្ធសាសនាមណ្ឌលហ្នឹងឯងមិនយ៉ាងហ្នឹងញោមឯកូនឯងខូចកាយអីមិនក្តីមានសក្តិមានអនុគុណមានមេគុណអីធ្វើការហើយកណាមិនដឹងទេកណាដឹងតែធ្វើបនរបស់កណាថ្វាយអង្គមយកបនរបស់កណាហើយបើឯកូនឯងមិនល្អឯកូនឯងស្លាក់នរោកណាឋានសួគ៌ដោយយាយពីអ្នកមិញអញ្ចឹងមែនទេញោមអាហ្នឹងធូរអារម្មណ៍ទេថ្វាយបង្គំព្រះមិនប៉ះស៊ីម៉ងទេហើយថ្វាយបង្គំលោកសង្ឃមិនប៉ះកូនអ្នកស្រុកទេឃើញទេញោមយល់យល់អញ្ចឹងបើយើងចង់បានបុណ្យពីពុទ្ធាពិស័យតើតើយើងយល់ថាតើថ្វាយបង្គំដើម្បីអីចង់បានបុណ្យពីចេតិយតើយើងយល់ថាតើធ្វើចេតិយដើម្បីអីបានអ្វីពីចេតិយនោះឃើញទេញោមគឺបាននៅការគោរពនិងធ្វើការតំណាងព្រះពុទ្ធជាម្ចាស់ដែលព្រះអង្គទ្រង់បានបដិស្ថានទុកសល់មកដល់យើងបដិបត្តិគោរពទាយកបុណ្យរាល់ថ្ងៃហ្នឹងណាញោមណាលើឯងញោមលើអត់ញោមហ្នឹងអាហ្នឹងអញ្ចឹងបានក្នុងសេចក្តីនេះខ្ញុំកណាអាត្មាចង់បញ្ជាក់ជូនញាតញោមថានេះទីបច្ចេកដីនេះណាយើងអ្នកគោរពយើងអ្នកធ្វើយើងអ្នកបដិបត្តិបានបុណ្យយើងគេមិនគោរពគេមិនបដិបត្តិរឿងរបស់គេជារឿងអកុសលរបស់គេអញ្ចឹងរាល់ចូលវត្តក៏ដោយចូលទីណាកន្លែងណាគោរពសក្ការៈក៏ដោយជួបប្រសង់ថ្វាយបង្គំក៏ដោយធ្វើដោយចិត្តជ្រះថ្លាហ្នឹងហើយចិត្តជ្រះថ្លាចិត្តដែលជ្រះថ្លាចិត្តមិនល្អកកចិត្តហ្នឹងហើយគេហៅថាចិត្តបុណ្យណាស់ញោមណាហើយបើយើងនៅតែល្អកកមិនជ្រះស្រឡះទេចិត្តហ្នឹងមិនមែនជាចិត្តបុណ្យទេមែនទេញោមមកញោមយល់អត់ញោមអញ្ចឹងបើយើងគិតពីពុទ្ធាពិស័យកសាងព្រះពុទ្ធកសាងព្រះពុទ្ធណាកសាងបច្ចេកដីគោរពព្រះពុទ្ធជ្រះថ្លាជាមួយព្រះពុទ្ធរមែងបានមកវិញនៅដេចះឃើញទេដេចះពុទ្ធៈបូជាមហាដេចោបូជាព្រះពុទ្ធរមែងបានមកវិញនៅដេចះឃើញទេឃើញបានមកវិញដេចះទេដេចះអ្វីដែលបានមកវិញបញ្ញាដេចះបានមកវិញនៅដេចះពោលគឺបនឃើញទេញោមដេចះពោលគឺបនអញ្ចឹងយើងគោរពព្រះពុទ្ធជ្រះថ្លាព្រះពុទ្ធបានមកវិញដេចះពោលមកគឺបនឃើញទេញោមទី2សីលៈដេចះបានមកវិញដេចះសិលតែនៅចិត្តព្រះពុទ្ធយើងស្រឡាញ់សិលហើយញោមជ្រះថ្លាសិលហើយបានផលកើតចេញពីសិលនឹងទៀតទី3គឺ
ធម្មដេជៈដេជៈធរឃើញទេដេជៈធរដែលយើងបានគោរពបដិបត្តិឲ្យនឹងតូនចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ឃើញទេហើយយើងមិនធ្វើអំពើបាបយើងវាចាក់អំពើបាបទាំងឡាយទាំងពួងហ្នឹងដែលជះបានទៅវិញគឺដែលជះធរឃើញទេខ្ញុំទី4ហៅថាគុណៈដែលជះគឺបាននៅដែលជះពោលគឺគុណហ្នឹងហើយគុណដូចលោកយាយត្រូវចម្រើនបជនស្រោចទឹកឲ្យម៉ែឪជាដូនជាតាហ្នឹងណាដោយសារយើងគោរពបដិបត្តិព្រះពុទ្ធទេបានយើងយល់គុណមេត្តាបិតាហ្នឹងវាមានយ៉ាងម៉េចមែនទេខ្ញុំដែលយើងគោរពបដិបត្តិគាត់ទៅបានមកវិញនៅដែលជះអំពីគុណរបស់ពួកគាត់ហ្នឹងខំគោរពអោនលំទោនបដិបត្តិធ្វើណាឃើញទេខ្ញុំទី5ហៅថាបញ្ញាដែលជះដែលជះពោលគឺបញ្ញាមានបញ្ញាមិនចាញ់បោកនៅណាទាំងអស់មានបញ្ញាចាក់ធ្លុះមោះមុតនៅក្នុងព្រះពុទ្ធសាសនាមានបញ្ញាអាចរហូតដល់ទៅឆ្លងផុតនៅសេចក្តីទុក្ខនៅក្នុងវដ្តសង្សារនេះផងអញ្ចឹងបានពាក្យហ្នឹងថាពុទ្ធបូជាមហាដៃជោបូជាព្រះពុទ្ធគឺរមែងមានដៃជះនឹងឯងណាញោមណាសូមអនុមោទនាអញ្ចឹងប៉ុណ្្នឹងហើយចប់ប៉ុណ្្នឹងចុះអញ្ចឹងធម៌ទេសនាអាត្មាមានប្រមាណប៉ុណ្្នឹងលឹះលួសខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសមេត្តាខន្តីអភ័យទោសនឹងពេកប្រកេនបុណ្យកុសលប្រគុណម្ចាស់ជូនបុណ្យកុសលញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេពេនៈសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំង